្គលដល់ពុទ្ធចិត្តាប្រាអង្គលធៀវអាឡិចសាន់ដឺជួយជំរុញអាឡិចសាន់ដឺទៅលើចន្ទាក់ចន្ទាក់ក៏ខាងសរជួយទៅតាមដៃទៅលើពុទ្ធចិត្តទៅលើពុទ្ធណាអាស្នាក់ជួយស្នាក់ជួយស្នាក់ជួយយកដល់ឥឡូវនេះឥឡូវនេះចន្ទាក់លីបាយជួយអ្នកទុកណាក់មួយរបស់ចន្ទាក់សាច់សរណាឥឡូវចន្ទាក់ជួយស្រីស្នាក់សរវិញរបស់ចន្ទាក់ពីគូយកតែតែមួយទឹកមួយទឹកទេតែមួយទឹកតែដូចនេះពីទឹកទៅហើយលើជួយស្នាក់របស់ចន្ទាក់ជួយស្នាក់ជួយស្នាក់បាទអ
ពួកពេលសុំឲ្យយូរនេះសុំពួកយូរមិនតិចមកចាំថាប្រយ័ត្នតែប្រហែលបន្តិចមកគេទៅលើសំរៀងមែនមកសុំរូបភាពយូរមិនមិនបន្តិចមកបានព្រោះនេះបានកាយចំពោះនេះអាចជាកាយមិនបានពេលដែលចាំតាមចូលរូបចូលនេះបានគាត់មកលោកគ្រូតែសិនណាខ្លួនត្រូវគណៈកម្មការបច្ចេកទេសវិទ្យាលំដាប់ផលជាផ្លូវការបាទសូមអរគុណកីឡាករបងគូក្រុមហ៊ុនសេតា